តាមរយៈ AMK ដោយពំបាច់មានប្រាក់កក់ឬក៏ទទួលចាំមិនចាំបាច់មានប្រាក់កក់ទេហើយទន្ទឹមនឹងនោះក៏ទទួលបាននៅសាំងរហូតដល់ទៅដល់5លីត្រថែមទៀតហើយលក្ខខណ្ឌគឺងាយៗអតិថិជនគាត់មានអាយុចាប់ពី18រហូតដល់70ឆ្នាំរស់នៅអចិន្ត្រៃយ៍ក្នុងប្រទេសកម្ពុជាជាបុគ្គលជាបុគ្គលដែលមានចំណូលទៀងទាត់ប្រចាំខែនិងមានឯកសារពាក់ព័ន្ធផ្សេងៗតាមការស្នើសុំពីខាង AMK អញ្ចឹងទេនេះគឺជាឱកាសមួយផងដែរសម្រាប់អ្នកដែល